មហាក់សាត់ត្រាបង្គាប់ផ្ដល់ក្រមងារអ្នកអង្ញាដល់អង្ញាកេម៉ាណេសមាជិកសកម្មនៃសមាគមអង្ញាកម្ពុជាស្រាស្រទុនជួបជុំបានយូរប្រការណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានប្រោសព្រះរាជទានត្រាបង្គាប់ផ្ដល់ក្រុមងារអុកញ៉ាកេម៉ាណេសមាជិកសកម្មនៃសមាគមអុកញ៉ាកម្ពុជាជាអ្នកអុកញ៉ានៅថ្ងៃទី5ខែមិថុនាឆ្នាំ2024តាមសេចក្តីក្រាបបង្គំទូលថ្វាយរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាលោកជំទាវអុកញ៉ាកេម៉ាណេជាអគ្គនាយកក្រុមហ៊ុនម៉ាណេក្រុបដែលមានបទសម្ពន្ធសំខាន់សំខាន់មួយចំនួនដូចជា Mane Hotel Collection ក្រុមហ៊ុន Methevi Mane Mane Real Estate និង Mane Design and Construction អ្នកអង្ញាក៏ជាសមាជិកសកម្មមួយរូបនៃសមាគមអង្ញាកម្ពុជាក្រោយទទួលបានក្រុមងារអ្នកអង្ញាខាងលើនេះសមាគមអង្ញាកម្ពុជានៅល្ងាចថ្ងៃទី12ខែមិថុនាក៏បានផ្ញើអបអរសាទរផងដែរដែលមានខ្លឹមសារយ៉ាងដូចនេះថាថ្នាក់ដឹកនាំក្រុមប្រឹក្សាភិបាលនិងសមាជិកនៃសមាគមអង្ញាកម្ពុជាសូមជួមអបអរសាទរជំទាវអង្ញាកេម៉ាណេសមាជិកសកម្មនៃសមាគមអង្ញាកម្ពុជាក្នុងឱកាសដែលប្រកាសរណារព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាត្រាក់បង្គាប់ផ្ដល់ក្រុមងារជាអ្នកអង្ញាសូមជួនពរជំទាវអ្នកអង្ញាកេម៉ាណេនិងឯកឧត្តមព្រមទាំងក្រុមគ្រួសារទទួលបាននូវភាពជោគជ័យគ្រប់ភារកិច្ចទាំងពួងព្រមទាំងប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយស្រាស្រទុនជួបជុំបានយូរ